ូមជូនរឿងព្រេងដែលតាក់ទងទៅនឹងទំនៀមដាក់ឲ្យខ្មោចបែរក្បាលទៅទិសខាងលិចរឿងនេះគេប្រកាន់តតគ្នាមកតាំងពីបុរាណកាលមកព្រះអេសូរក៏ជុកឲ្យព្រះពិគ្នេសជាបុត្រដោយមានដំណាលនៅក្នុងសាសនាព្រាហ្មណ៍ថាព្រះអេសូររៀបចំកោជុកឲ្យព្រះពិគ្នេសតែភ្លេចអញ្ជើញព្រះអង្គាព្រះអង្គាទ្រង់ខ្ញាល់ជាខ្លាំងក៏មិនដាលឲ្យកំបិតកោទៅជាយកក្បាលព្រះពិគ្នេសបោះចោលទៅក្នុងមហាសមុទ្រព្រះអេសូរក៏ប្រើព្រះវិសកម្មឲ្យចុះទៅរកក្បាលមនុស្សឬដេរឆាណាដែលដេកដាក់ក្បាលទៅទីខាងលិចព្រះពិស្ណុកាទៅរកមើលតែមើលមិនឃើញឃើញតែដំរី2ដេកបែរក្បាលទៅទីខាងលិចក៏កាន់យកក្បាលដំរី1ទៅថ្វាយព្រះអេសូរព្រះអេសូរក៏តភ្ជាប់ក្បាលឲ្យព្រះពិគ្នេសទើបព្រះពិគ្នេសមានក្បាលជាដំរីព្រោះតែហេតុនេះហើយទើបមនុស្សបុរាណប្រកាន់ជឿថាទិសខាងលិចគឺជាទិសអពមង្គលបើកាលណាមានមនុស្សស្លាប់ទើបគេដាក់ឲ្យបែរក្បាលទៅទិសខាងលិចហើយក៏ជាប់ជាទំនៀមរហូតមក